Hello everyone, how are you today? បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីបាទអញ្ចឹងវីដេអូនេះគឺខ្ញុំបាទសូមធ្វើការបង្ហាញបន្តិចពាក់ព័ន្ធទៅនឹងការបញ្ចេញសំឡេងរបស់ពាក្យថា or បាទអញ្ចឹងការពិភាក្សាមុននោះខ្ញុំបានបង្ហោះហើយគឺថា or គឺវាមានទីតាំង3ហើយមានសំឡេងឲ្យយើងចំណាំនៅក្នុងការអានអូខេគឺងាយស្រួលអញ្ចឹង beginning ចាប់ដើមបានន័យថាពាក្យហ្នឹងនៅដើមគឺយើងអានដោយមិនមានការផ្លាស់ប្ដូរអ្វីទេគឺ or ហ្នឹងគឺនៅតែអានថា or តដែរគឺ no change អត់មានអ្វីប្ដូរទេហើយត្រូវ stressed stress ហ្នឹងគឺមានន័យថាសង្កត់សំឡេងមានន័យថាយើងអានពាក្យហ្នឹងឲ្យច្បាស់អូខេអញ្ចឹងបើបងប្អូនចង់ច្បាស់សូមបងប្អូនមើលនៅក្នុងមេរៀនដែលខ្ញុំបង្ហោះភាគ1អូខេឥឡូវយើងចូលទៅចំណុចទី2គឺកាលណាពាក្យ or ហ្នឹងនៅ middle បានន័យថានៅចំកណ្ដាលអូខេអញ្ចឹងនៅចំកណ្ដាលគឺយើង or ហ្នឹងគឺវាដូរសំឡេងទៅ or ទៅជា អូខេមានន័យថាយើង reduced reduce ហ្នឹងគឺមានន័យថាត្រូវបានបំបត្តិវាចោលឬក៏កាត់បន្ថយវាចេញហើយយើងត្រូវ link ហ្នឹងគឺមានន័យថាយើងភ្ជាប់យើងអានវាភ្ជាប់បាទអញ្ចឹងយើងមើលឧទាហរណ៍នៅពាក្យខ្លះនេះអូខេអញ្ចឹងត្រង់នេះគឺយើងមានពាក្យ black or white អញ្ចឹងយើងដឹងហើយថា or កន្លែងនេះត្រូវដូរទៅជា ណាអញ្ចឹងនេះ or អញ្ចឹងកាលណាវានៅកណ្ដាលអញ្ចឹងណានេះកណ្ដាលគេនៅកណ្ដាលពាក្យអញ្ចឹងយើងអានវាថាអញ្ចឹងពាក្យនេះត្រូវអានថា black or white black or white បានន័យថាយើងស្ទើរតែបំបត្តិវាចោលនៅក្នុងការនិយាយអូខេអញ្ចឹង black or white ចេះលឺវាអូខេអញ្ចឹងនេះជាពិសេសគឺបងប្អូនមិនបាច់ប្រឹងនិយាយទៅតាម black or white អញ្ចឹងក៏បានដែរប៉ុន្តែយើងត្រូវចំណាំថានៅពេលដែលយើងនិយាយជាមួយជនជាតិគេផ្ទាល់គឺគេនិយាយបែបនេះគឺយើងដឹងថាវាគឺជា or អូខេគឺ black or white ហ្នឹងហើយអូខេយើងមកឧទាហរណ៍មួយទៀតគឺ one or two ប៉ុន្តែបងប្អូនត្រូវដូរវាទៅជា one or two one or two អញ្ចឹងជនជាតិគេនឹងនិយាយថា one or two អូខេអញ្ចឹងណាចេញមកពីពាក្យ or អូខេការសរសេរ or តែយើងអានថាមិញយើងភ្លេចបកប្រែ black or white នឹងមានន័យថាពណ៌ខ្មៅឬក៏ពណ៌សហើយពាក្យថា one or two នេះគឺ one or two ហ្នឹងគឺថា1ឬក៏2អញ្ចឹងមួយទៀតយើងមើលខាងនេះបើយើងមើលធម្មតាយើងដឹងហើយគឺ lunch or dinner ប៉ុន្តែយើងត្រូវដូរ or យើងទៅជា អញ្ចឹងយើងអានថា lunch or dinner អូខេអញ្ចឹងយើងអានវាបន្តិចទេដូចសបន្តិចទេណា lunch or dinner lunch or dinner អូខេមានន័យថាអាហារពេលថ្ងៃឬក៏អាហារពេលល្ងាចអូខេមួយទៀតគឺ boy or girl អញ្ចឹងយើងត្រូវបញ្ចេញសំឡេង or នេះទៅជា ដូច្នេះបងប្អូនអាចអានថា boy or girl boy or girl អូខេណាអញ្ចឹងមានន័យថាក្មេងប្រុសឬក៏ក្មេងស្រីតោះអញ្ចឹងយើងមើលឧទាហរណ៍ជាប្រយោគតែម្ដងអូខេ number 1 would you like tea or coffee អូខេអញ្ចឹងបងប្អូនត្រូវអានor ទាំងនេះទៅជាអូខេចុះយើងសាកអានមើល would you like tea or coffee okay would you like tea or coffee មានន័យថាតើអ្នកត្រូវការតែឬក៏កាហ្វេអូខេយើងអាចបកថាចង់ញ៉ាំក៏បានដែរតើអ្នកចង់ញ៉ាំឬក៏ចូលចិត្តញ៉ាំណាអូខេអញ្ចឹងតើអ្នកចង់ញ៉ាំឬក៏ចូលចិត្តញ៉ាំតែឬក៏កាហ្វេអញ្ចឹង tea or coffee បែបនេះណា number 2 shall we talk now okay or later អញ្ចឹងនេះ or យើងត្រូវដូរទៅជាអញ្ចឹងយើងអានថា shall we talk now or later អូខេអញ្ចឹងជាពិសេសជនជាតិគាត់ប្រកាសជានិយាយបែបនេះហើយណាជនជាតិដើមរបស់គាត់ណាshall we talk now or later អូខេបែបនេះ or later មានន័យថា shall គឺស្មើនឹង will ដែរណាយើងបកថានឹងអញ្ចឹងមានន័យថាតើយើងនឹងនិយាយឥឡូវឬក៏បន្តិចទៀត
okay number 3 ជាលេខ3គឺ should I turn left or turn right ចឹងយើងអានម្ដងទៀតមកគឺshould I turn left or turn right sorry should I turn left or right yeah or right left or right ចឹងដូរទៅជាមក okay មានន័យថាតើខ្ញុំនឹងគួរតែបត់ឆ្វេងឬក៏ស្ដាំ okay number 4 am I right okay right or wrong ចឹងយើងអានទៅជាam I right or wrong okay again am I right or wrong yeah ចឹង wrong right or wrong okay មានន័យថាតើខ្ញុំនិយាយត្រូវឬក៏ខុសឬក៏តើខ្ញុំត្រូវឬខុស okay yeah right or wrong number 5 you can call or send an email ចឹងយើងអានទៅដែលឃើញ or នៅកន្លែងនេះចឹងបងប្អូនសាអានមកយើងដឹងហើយដូរទៅវាទៅទៅចឹង you can call or send me an email okay again you can call or send me an email មានន័យថាអ្នកអាចទេទូរស័ព្ទមកឬក៏ផ្ញើ email មកក៏បានណាមានន័យអញ្ចឹងអូខេណាយ៉ាអញ្ចឹងដូចជាมันមានអីច្រើនទេកន្លែងនេះគឺសូមបញ្ជាក់ឡើងវិញថាកាលណាពាក្យ or ហ្នឹងនៅចំកណ្ដាលនៃប្រយោគអីចឹងណាបងប្អូនជនជាតិគេណាគឺជនជាតិអង់គ្លេសផ្ទាល់ជាពិសេសឬក៏គេហៅថា native English speaker ណា native English speaker មានន័យថាអ្នកនិយាយភាសាអង់គ្លេសដែលជាជនជាតិដើមណាអញ្ចឹងគឺគេច្រើននិយាយភ្ជាប់បែបនេះអញ្ចឹងថ្ងៃណាមួយបងប្អូនទៅលេងស្រុកគេឬក៏ជួបជនជាតិគេផ្ទាល់គេនិយាយមកខាញ់លោថាបងប្អូនស្ដាប់អត់បានអញ្ចឹងបើយើងដឹងតិចនិចអញ្ចឹងហើយគឺយើងមិនបញ្ហាទេណាបងប្អូនស្ដាប់បានយ៉ាអញ្ចឹងបញ្ជាក់ម្ដងទៀតគឺថាកាលណា or នៅចំកណ្ដាលគឺយើងបដូរសំឡេងទៅហើយយើង reduce បានន័យថាកាត់បន្ថយមិនដោយមិនបាច់អានវាច្បាស់ពេកទេហើយនឹង link គឺយើងអានវាភ្ជាប់ទៅនឹងគេហើយបានន័យថាដូចពាក្យថា black or white ចឹងបងប្អូន black or white អានេះគេថាអត់ភ្ជាប់ទេបើបងប្អូនភ្ជាប់គឺវាស្ទើរតែអត់ឮណាអញ្ចឹង black or white ចឹងទៅណាអូខេអញ្ចឹងដូចជាអស់ហើយអញ្ចឹងវីដេអូមួយនេះគឺខ្ញុំបាទសូមបង្ហាញប៉ុណ្ណេះសិនបើមានពេលបងចាំដល់មានពេលលើកក្រោយខ្ញុំបាទនឹងបញ្ចប់នៅទីតាំងរបស់វាទី3គឺ end បាននៅចុងបញ្ចប់នៃពាក្យឬក៏ប្រយោគអញ្ចឹងតើយើងបញ្ចេញសំឡេងវាយ៉ាងម៉េចអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ Yeah thank you for your watching yeah see you again goodbye